នេះទូលសម្រាប់បងប្អូនដែលកំពុងទទួលទស្សនាជាមួយវីដេអូនេះចំលែងទឹកហាប់ឬជាឫហើយខ្ញុំក៏ប្រឹងថាព្យាយាមនិយាយឫដែរដើម្បីអបពិបាកជូនកន្លែងនេះជាជាខែកនៃស្ថាបព្រះវិហារដែលជាលោកដំងងឲ្យខ្ញុំបានមកឃើញផ្ទាល់កន្លងមកខ្ញុំឃើញទៅតាមរយៈរូបភាពឬរយៈតាមរយៈវីដេអូតែគេបានបង្ហោះឬដូចជាតាមកិច្ចពិទូប៉ុន្តែនៅពេលនេះគឺខ្ញុំបានមកផ្ទាល់ហើយជាមួយនឹងក្រុមការងារមកពីសាកាខិតតកៅគឺសខាមមាត់ហូន អីឡេគ្រេតអត់ទឹកគឺហូរខ្លាំងមែនតើទឹកនេះមានឈ្មោះថាព្រះនិមិត្តបាទព្រះនិមិត្តដែលនៅទីនេះគឺហូរមែនតើហើយសំឡេងគឺថាខ្លាំងមែនតើហូរបាទគឺថាហូរខ្លាំងមែនតើបាទនៅខាងលើនេះយើងគឺគឺថាអាចអាចមួយទឹកបានប៉ុន្តែនៅខាងនេះមិនអាចមួយបានទេហើយនោះគឺពួកគាត់ជិះយាមជិះយាមទៅខាងក្រៅដើម្បីប្តិតយករូបភាពយករូបភាពឲ្យស្រោស្អាតនៃទឹកធ្លាក់បាទអូបាទគាត់មានសញ្ញាហូរមកតាមនៅខាងក្រោមគឺសបាយបរិសុទ្ធមែនតើ បាទអញ្ចឹងសង្ឃឹមតាប្រសិនបាទពុកម៉ែបងប្អូនចង់ស្គាល់សូមអញ្ជើញមកឆ្ល at ប្រើវិហារបាទហើយយើងឲ្យចូលគេមកគេនឹងប្រាប់ថាដំណាំកសានមកទីនេះគឺតាមរយៈផ្លូវណាអរគុណច្រើនហើយសូមស ਾਲ ឲ្យស្អាតមែនតើបាទទឹកជូរនេះគឺស្អាតណាស់បាទស្អាតមែនតើបាទមិនងារបានទស្សនាទេបាទអរគុណច្រើនជំរាបលាទៅប៉ុណ្្នឹងស្ដីបាទ